ប្រចាំថ្ងៃនេះទីជាយូរមកហើយដែរមានអីទេជាមានតែត្រៀមរៀបអល់អល់ជូនដល់ប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាបានទទួលអ្វីពិសេសពិសេសពីកាឡាក់ស៊ីនេមត្រា